វាមិនគួរខ្លាចទេអារឿងបញ្ហាតឡាការនោះបើសិនជាភាគីទាំងសងខាងឃើញថាមានភាពអយុត្តិធម៌ខ្ញុំចង់ចេះឆ្ងល់ថាថៃបានចោទកម្ពុជារំលោភទៅលើថៃតែហេតុអីបានថៃខ្វះសេចក្តីក្លាហានប្តឹងកម្ពុជាទៅកាន់តុលាការខ្ញុំសូមចោទសួរទៅអ្នកទីក្រុងបាងកកអ្នកចោទប្រទេសកម្ពុជាថាជាប្រទេសជាអ្នករំលោភលើអធិបតេយ្យថៃប៉ុន្តែហេតុអ្វីអ្នកមិនប្តឹងកម្ពុជាទៅកាន់តុលាការអន្តរជាតិខ្ញុំសូមសួរអ្នកហើយហេតុអ្វីបានជាអ្នកមិនព្រមឡើងតុលាការជាមួយនឹងកម្ពុជាសូមប្រជាជនថៃសូមប្រជាជនកម្ពុជាក៏សូមគាត់មិត្តភ័ក្តិនៅលើពិភពលោកពិចារណាអំពីបញ្ហានេះឲ្យបានដិតដល់ហេតុអ្វីបានត្រូវខ្លាចតុលាការហើយបើថាកម្ពុជាជាអ្នករំលោភមិនក៏មិនប្រឹងទៅតុលាការយើងធម្មតាប្រទេសមួយតែងមានតុលាការមិនអញ្ចឹងបើមានអាណាមួយមិនសុខចិត្តត្រូវប្រឹងទៅតុលាការហើយនៅលើពិភពលោកវាមានតុលាការអន្តរជាតិមួយអញ្ចឹងបើខ្លួនមិនសុខចិត្តមិនក៏ខ្លួនមិនប្រឹងទៅតុលាការរឿងនេះខ្ញុំគិតថាមេដឹកនាំថៃគួរយល់អំពីបញ្ហានេះមិនគួរខ្លាចនៅអ្វីដែលជាផ្លូវច្បាប់ទេហើយការប្រឹងទៅតុលាការនេះតុលាការកាត់សេចក្តីវាផ្ដល់នៅភាពងាយស្រួលឲ្យរដ្ឋាភិបាលធ្វើការពន្យល់ប្រជាពលរដ្ឋរបស់ខ្លួនប្រសិនបើសាលដីកាតុលាការចេញមកគឺយើងងាយពន្យល់ទៅដល់ប្រជាពលរដ្ឋរបស់ខ្លួនថារឿងហ្នឹងតុលាការកាត់ក្តីមកអញ្ចឹងមិនមែនរដ្ឋាភិបាលធ្វើណាយើងបានប្រាក់ពាក្យប្រឹងទៅហើយឧទាហរណ៍យើងចាត់ទុកថាចំណុចកនេះជាដីយើងជាដីកម្ពុជាថៃក៏ចាត់ទុកថាជាដីរបស់ថៃអញ្ចឹងទេបើសិនជាកម្ពុជាដកថយក៏ប្រជាជនកម្ពុជានឹងជេររដ្ឋាភិបាលប្រសិនបើថៃដកថយក៏ប្រជាជនថៃជេររដ្ឋាភិបាលប៉ុន្តែបើសិនជាតុលាការកាត់ថាជារបស់កម្ពុជាគឺថៃក៏ងាយស្រួលក្នុងការបកស្រាយថាបកស្រាយប្រាប់ប្រជាជនថារឿងនេះមកពីតុលាការកាត់អញ្ចឹងឯកម្ពុជាប្រសិនបើគេកាត់ថានឹងជារបស់ថៃក៏រដ្ឋាភិបាលងាយស្រួលក្នុងការបកស្រាយឲ្យប្រជាពលរដ្ឋរបស់ខ្លួនអញ្ចឹងហេតុអ្វីក៏ថៃមិនព្រមទី1ថាកម្ពុជាបំពេញខ្លួនបើបំពេញខ្លួនមិនក៏មិនប្រឹងទៅក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិឬក៏មិនប្រឹងទៅតុលាការអន្តរជាតិតុលាការឡាអេតែម្ដងទៅយើងចោទជាសំណួរបញ្ជាក់និយាយទៅវិញណាហើយហេតុអ្វីបានខ្លួនតត់ចោលនៅដំណើរការផ្លូវច្បាប់នៅផ្លូវច្បាប់បើនិយាយតាមមួយបែបទៅគឺមានតែអ្នកខ្វះសុចរិតភាពទេដែលខ្លាចដំណើរការផ្លូវច្បាប់នោះដំណើរការផ្លូវច្បាប់នោះ